អ៊ីអ៊ីនៅក្នុងភូមិគាត់នាំគ្នាឆ្ងល់គ្រប់គ្នាគាត់សួរខ្ញុំមានផ្ទៃពោះទៀតមែនបានហាមាត់ឆ្លើយផងពួកគាត់នាំគ្នានិយាយថាយកមួយទៀតគាត់ថាខ្ញុំកូនប្រុសតែមួយហ្នឹងដល់ពេលចាស់ទៅដឹងតែពិបាកហ្មងថានៅស្រុកនេះបើបានកូនប្រុសពីរបានមកល្មមសំរងនឹងមីងបើខ្ញុំនៅចិត្តនឹងលឺគេនិយាយអញ្ចឹងទៀតហ្នឹងគឺបន្ថែមលបាយពីលើខ្ញុំគាត់ថាមិនម៉ាយកកូនប្រុសមួយទៀតទៅគាត់ថាកូនប្រុសតែមួយដូចប្តីខ្ញុំអញ្ចឹងគឺមានបញ្ហាអីគឺពិបាកតែម្នាក់ឯងនឹងឯងដូចឃើញចាក់ស្ដីរាល់ថ្ងៃអញ្ចឹងពីរអញ្ចឹងទៅនៅពេលដែលយើងចាស់ទៅកូនក៏មិនសូវមានសម្ពាធហើយពួកគាត់ពីរនាក់បានផ្ដល់យោបល់ទៅគ្នាទៅវិញទៅមកខ្ញុំខ្ជិលនិយាយច្រើនជាមួយពួកគាត់គឺខ្ញុំតែខ្ញុំខ្ញុំចាចាស់ហ្នឹងហើយហ្នឹងហើយហើយទៅមិនទាន់ដើរផុតពីកន្លែងមួយទៀតនឹងអ៊ីលក់បន្លែសួរទៀតហើយមានផ្ទៃពោះមែនថ្ងៃហ្នឹងខ្ញុំចង់ទៅហែករ៉ូបនឹងកវត្តចោលតែបងប្អូនតើគ្នារ៉ូបហ្នឹងគឺរ៉ូបពេលដែលខ្ញុំមានផ្ទៃពោះខ្ញុំស្លៀករ៉ូបហ្នឹងតែដល់ពេលថ្ងៃហ្នឹងគឺសវេសវ៉ាខោអាវបោកអស់ដល់ពេលចឹងទាញរ៉ូបហ្នឹងយកមកមានណាគេច្រឡំខ្ញុំមានផ្ទៃពោះគ្រប់គ្នាខ្ញុំថាខ្ញុំមានផ្ទៃពោះមកពីណាខ្ញុំណាក៏លើគេនិយាយអញ្ចឹងគាត់ថាខ្ញុំបិទមកមិនចិត្តទេតែខ្ញុំថាបាច់ញ៉ាំញ៉ាំទេគ្មានសង្ឃឹមទេតែពីរហ្នឹងមើលឡើងឈឺក្បាលវិលមកតែខ្ញុំមកមិនចង់កើតទេសំបីម៉ែក្មេកខ្ញុំមកគាត់វិលមកបើថាកើតមកហើយគាត់ចេះតែមើលហើយចៅប៉ុន្តែបើសួរថាគាត់ចង់បានអត់គាត់មិនចង់បានទេគាត់ថាតែពីរហ្នឹងគាត់មើលឡើងវិលមុខហើយឡើងសក់ឡើងបាសជ្រងបងប្អូនហ្នឹងគឺថា4នាក់កូនមកពីផ្សារវិញគឺថាទឹកឡើងជោគបងប្អូនចឹងហើយក៏ឆ្លៀតងូតទឹកកក់ស្អាតហើយទឹកហើយហ្នឹងគឺឆ្លៀតប្រើជាមួយសម្លេងជាមួយអេសាហើយមុនពេលដែលប្រើ skin ជាមួយអេសាមិនត្រឹមតែជួយសម្អាតផ្ទៃមុខបានស្អាតទេជាពិសេសហ្នឹងគឺជួយរាល់បញ្ហាស្ទះរុនរោមបញ្ហាស្បែកមុខមុនមានបញ្ហាប្រតិកម្មជាមួយផលិតផលដូចស្បែកមុខខ្ញុំចឹងក៏ជួយព្យាបាលបានច្រើនដែរក្នុងមួយប្រទេសមួយប្រទេសគឺមានទឹក essence ច្រើនដែលមានផ្ដល់សំណើមដល់ស្បែកមុខសូម្បីតែអ្នកដែលគាត់មានបញ្ហាស្បែកមុខស្ដើងខ្សោយឬក៏បញ្ហាឡើងអាស័យក្រហមក៏គាត់អាចប្រើប្រាស់បានដែរសារសម្លេងយើងអត់មានជាតិកាត់សូម្បីតែ1%ទុកយូរហើយជាមួយនឹងសម្លេងអនាម័យសភានារីឥឡូវនឹងគឺចូលស្តុកវិញណាបងប្អូនតគ្នាចាស់ម្នាក់ម្នាក់រងចាំគ្រប់គ្នាបងប្អូនតគ្នាដោយសារសម្លេងសភានារីរបស់យើងគឺជាភាពសម្លេងអនាម័យមួយដែលថាជ្រាបទឹកបានលឿនតែសម្លេងធំស្ដើងហើយអាចផ្ទុកចំណុះបានច្រើនខ្ញុំកាន់តែស្រឡាញ់ជាប់ចិត្តគឺត្រង់ថាពេលដែលប្រើហើយគឺតែជាក់ស្រស់ស្រាយខ្លាំងមែនទែនបងប្អូនអត់ក្តៅអត់ហប់ឡើយអនាម័យសភានារីនេះបងប្អូនអាចរកទិញបានគ្រប់ទីកន្លែងតាមម៉ាតផ្សារទំនើបតាមតូបលក់ចាប់ហុយក៏មានលក់ដែរសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់បន្តចង់បានតម្លៃបោះដុំបងប្អូនអាច chat ទៅខាង page ផ្សារធម្មជាតិ24ផ្ទាល់បានផ្សារពីអ្នកប្តីថ្ងៃហ្នឹងគឺថាមកវិញគឺបានតឡាចមួយបងប្អូនតគ្នាមុនហ្នឹងខ្ញុំនិយាយរឿងកូនគឺចូលស៊ីត្រើមបន្តិចទៅចង់និយាយថាចេះបងប្អូនតគ្នាតាមពិតទៅរាល់ថ្ងៃខ្ញុំក៏អាណិតប្តីខ្ញុំដែរដែលគាត់កូនប្រុសតូលតែម្នាក់មែនតើតែគេតែងតែនិយាយថាចេះខ្ញុំប្តីខ្ញុំកូនប្រុសតូលអញ្ចឹងគឺទ្របមូលលើប្តីខ្ញុំតែរឿងទ្របមិនទ្របអាហ្នឹងមិនសំខាន់ទេបងប្អូនអ្វីដែលសំខាន់ដែលយើងមើលរំលងគឺថាទំនួលខុសត្រូវថ្ងៃនេះពេលខ្លះខ្ញុំអាណិតប្តីខ្ញុំដែរដែលគាត់ម្នាក់ឯងអញ្ចឹងបងប្អូនតគ្នាពេលមានបញ្ហាអីមួយពេលមានការងារអីត្រូវពិភាក្សាអត់មានណាគេពិភាក្សាមួយគាត់គឺមានតែខ្ញុំនឹងគត់ហ្មងបើតែបងថ្លៃខ្ញុំគឺគាត់កូនស្រីបងប្អូនតគ្នាការឲ្យទៅនៅខាងប្រុសគឺអត់អាចលូកលាន់នៅក្នុងគ្រួសាររបស់ខ្ញុំបានទេចឹងហើយអត់ដូចកូនប្រុសទេបើសិនជាកូនប្រុសអញ្ចឹងបងប្អូនតគ្នាចាំមានកូនប្រុសពីរអញ្ចឹងភាគច្រើនមានការងារអីធំដុំអញ្ចឹងគឺគេពិភាក្សាគ្នាអញ្ចឹងនិយាយបើអាក្រក់ស្ដាប់ឧទាហរណ៍ថាបើយាយតាគាត់ឈឺគាត់ចាស់ជរាចេញសិនជាយើងមានកូនប្រុស2នាក់ឬក៏3នាក់អញ្ចឹងគឺគេលក្ខណៈថាអត់សូវមានសម្ពាធអីធ្ងន់ធ្ងរទេតែបើដូចប្តីរបស់ខ្ញុំនេះគឺកូនប្រុសតែម្នាក់អាបងប្អូនតគ្នាស្មាតោសនេះគឺគាត់អត់តន់ឈឺអត់តន់ស្កាត់គាត់សុខភាពល្អបើសិនជាសុខភាពគាត់អត់ល្អឈឺស្កាត់អីមានន័យថាគឺពួកខ្ញុំគឺរៀងពិបាកហ្មងឃើញប្តីតក់ម៉ក់តក់ម៉ក់ម្នាក់ឯងអញ្ចឹងពេលខ្លះអាណិតដែរបងប្អូនតគ្នាចាមិនមែនทั้ងកូនតូលទ្របមូលអីទេសំខាន់វាគ្មានទាំងទ្របសម្បត្តិអីនឹងទៀតចាពេលមានបន់មានទៀនអីអញ្ចឹងស្ងាត់ជ្រាបផ្ទះខ្ញុំមិនថាបន់ឬក៏ទៀនគឺតែប៉ុណ្ណឹងហ្មងគ្រួសារគឺលក្ខណៈថាសមាជិកតែប៉ុណ្ណឹងគេបងប្អូនតគ្នាគេមានបងប្អូនច្រើនអីអញ្ចឹងចូលឆ្នាំចូលទៀនអូគេគឺអ៊ូអសប្បាយណាស់បើផ្ទះខ្ញុំពេលចូលឆ្នាំចូលទៀនរត់ទៅទៅកន្លែងផ្សារទៅអីកន្លែងគេអ៊ូអតែបើផ្ទះខ្លួនឯងធម្មតាម៉ែក្មេកអើក្មេកបើខ្ញុំគាត់ថាតាសើខ្ញុំបានបានកើតកូនបានពីរហ្នឹងនិយាយថាមានសម្លេងយំសម្លេងសើចក្អាកក្អាយបើសិនជាថាប្តីរបស់ខ្ញុំអត់មានកូនមានចៅទៀតផ្ទះនឹងគឺស្ងាត់ទ្រិញហ្មងបងប្អូនទាំងអស់គ្នាថ្ងៃថ្ងៃឡើងចឹងហើយពេលខ្លាំងលើកូនកូនយំស្រែកអីចឹងទៅក៏ធុញតែពេលពេលខ្លះស្ងាត់ពួកគាត់ទៅរៀនអស់បាត់នឹងយាយតាអង្គុយឆ្ងក់ឆ្ងក់តែពីរនាក់នឹងឯង។